กติมาตามปกติเลยต้องยกโต๊ะจบเลยนะไอ้ปากตาหมดนะทำดูโชคดีเอาไปไว้ตัดเลยได้เลยลูกกระโปงหมดเขาจะทำใจใครบ้างតារាសុទ្ធីដល់អាដាមទុំទាវជាកិត្តិយសពិសេសគូសមីវគ្គថ្មីដែលរៀបអភិវាថ្ងៃនេះសូមទទួលបានពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃេតឡាយជ័យអូជ័យទួងទួងសកងពិធីរកប្រជាជនលោកមេបាបញ្ញាមីសេរីសុទ្ធីមិនប្រកាសមែនអងមែនបានជាបន្តលោកជាដូនតាកុងមកលោកសែកសើមុនទៀតជូនជាដូនតាកុងមកសែកសើមុនទៀតណាបាទអរគុណចឹងសូមរៀបចំអាបណ្ដាសែកហើយទីមុនណាច្រើនច្រើនវាមកអឺចៅឯងចាប់អត់ឯងអាពីໃສទៀតឥឡូវនេះនឹងទៅអាគេទីមកអាអាខាពីໃສទៀតខ្ញុំសែកតូតាសែកតូតាអានេះមិនអាំងប៉ាវចៅទេណាបាទគេលួអា100 100ដុល្លារឲ្យចៅដាក់តែក្នុងប៉ាត់ចប់បាទគេសុំពីលឹកអាយស្កេតអស់គេទីលឹកអាយស្កេតអស់នេះមកញាតិទាំងអស់គេលឹកលឹកអាយស្កេតអស់នេះគេថតទៅស្អាតញាតិស្កេតអស់អាយយ៉ាថ្ងៃនេះថ្ងៃគៀមានតែចាំងលឹកអាយស្កេតរកគេតវិញ្ញាណខាងអស់លោកដូចយេតាកុំមកតែខាងគោពេជ្រដូចយេតាកុំមកតែខាងគោស្រីបិទថ្ងៃនេះលោកស្រីលីថាវីលោកយ៉ាសុផាណាឬលោកស្រីសុផាណាដែលជាពិភពតាបេតាកសោកណាលោកបានរៀបប្រពន្ធពីពីកូនប្រុសនាងអង្គពុទ្ធអង្គពុនផងជាគូនឹងកញ្ញាទីតាលីតានេនៅលីថៃនេះបានរៀបចំបណ្ដាបណ្ដាហាកញ្ញាពុទ្ធជាមានផ្លែជាចេញជុំក្នុងចំណៃសត្វសារពឿនផ្លាច់ពីអង្គជាដូចណាកុំមកតែក្រោយដូច្នេះអស់លោកជាដូចតាកុំមកតែសោកណាលោកជឿមកសែកសោយហើយឲ្យពើឲ្យចេញកូនប្រុសកូនស្រីចៅប្រុសចៅស្រីដែលបុគ្គលពីពីលីថៃនេះព្រមទាំងលោកមាតតុធឯកឧត្តមលោកធិរភាពទឹកអបសុខាសុខអាចចម្រើនជារៀងរហូតតទៅមកលោកលេងសំជិះកំសើនេះក៏ទេSo
ลยไอ้สเปคที่ขอดคุยสั้นจังมาขอดให้นักเรียนขอดมาร้อยไฟกวนไปน้องใช้ไฟกวนโอ้ยปีไปบ้านใหม่เป็นของดูสันตักกินเป็นของบ้านของบ้านตาร้อยตาขัดโถงขัดโถงยักษ์มาเป็นมือเล็กข้าวแข็งโถงข้าวแข็งโถงมาตักขัดขวดกลุ่มเล็กสมจริงกับเราลงตามสายสลาเห็นอ่าเรา